ពេលស្អុយព្រៀលអុយនេះចំនួនឯងកតិដល់ជាខ្លាំងខ្លាំងហូបបែបដងខ្លាំងហូបខ្លាំងខ្លាំងក្នុងកសៃឈាមអ្នកដែលសង្ស័យថាខ្លួនឯងមានខ្លាំងក្នុងខ្លួនផត់លើគីឡូលើខ្លាំងកុំភ្លេចពីស្អុយនេះពីអុយនេះគឺធម្មជាតិសរសើរគឺធ្វើចេញពីខ្លាំងថ្មីនឹងចាប់គ្រៀលពេលស្អុយនេះគឺមកក្របវិតតងន់មកប៉ាមីលីក្រាមហ្នឹងអញ្ចឹងមកកប៉ុងនេះមានតែ35%ទេតែរយៈពេលប្រើគឺដោយកប៉ុងផ្សេងដែរដោយមកឆ្នាំផ្សេង